ក៏សូមជម្រាបសួរអ្នកទាំងអស់គ្នាហើយថ្ងៃនេះគឺរំលឹកនៅអនុស្សាវរីយ៍ព្រមទាំងទៅដល់ប្អូនគក់ដែលជាប្អូនថ្លៃរបស់ខ្ញុំគឺជាប្តីរបស់នាងយែនបានស្លាប់ទៅចំនួន1ឆ្នាំហើយគឺថ្ងៃនេះគឺឆ្លាប់2ឆ្នាំទៅមិញគឺខែ5ថ្ងៃទី20ហើយ2021ឥឡូវបាន1ឆ្នាំហើយដោយសារមានជំងឺដោយឆាប់រហ័សបានស្លាប់បាត់បង់ជីវិតទៅហើយវីដេអូនេះគឺរំលឹកដល់បងគក់ខ្ញុំក៏សូមបងប្អូនទាំងអស់គ្នានឹងទស្សនានៅខ្សែវីដេអូនេះដូចតទៅអនុស្សាវរីយ៍ដែលយើងបានដើរកំសាន្តជាមួយគ្នាយ៉ាងច្រើនប៉ុន្តែនេះគ្រាន់ជាផ្នែកខ្លីៗទេអញ្ចឹងក៏សូមទស្សនាទាំងអស់គ្នាThank you.
ទៅទៀតហើយអ្នកថតទៀតទៅចាំសាឡាងចុះនេះបិទមកធ្វើអាណាមួយមើលមើលផោតចុះយើងមកដល់កន្លែងជីសាឡាងចុះមិននៅឡើងយូរលេងឡើងពេញណាអស់ម៉ានយូរម៉ានទីមួយខ្វាយដល់មេអេកអេកហើយយើងខែខ្លាយសាឡាងឡានឡានឆោណាឡានវ៉ាត់ខំអាប់ណៅMan. Come on. We go up now. My goodness. How much? Well. $7. Mm-hmm. Change your hungry. It's okay. Two on the right. What punch did you play, please? Okay. Thank you. Got out the bowl, man. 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 Got out the bowl,ແຮງແລ້ວບ້ານແມ່ນແຫຼະວີດີໂອຂ້າງນີ້ຍັງດາຖອດອັນນີ້ດາຖອດຈ້າປານຕາຄອມພ្លິດຫັ້ນສະອາດຫັ້ນມາມາໄວ້ຫັ້ນມາມາມອງ1ເກເຈິງຖືໂຕໃຫ້ລ້າງຈັ່ງມາເຈີນອາດຈັ່ງຫັ້ນນະບຸດໃດຍຶດຕາປຸນໃດໃຫ້ເດີ້ຢູ່ຕິໂພຕາໃຫ້ດາຄໍລະໄວ້ឡើងគេជីសាឡាងហ្នឹងហើយយើងកំពុងតែចាំសាឡាងឡានទៅរៀបជួរគ្នានៅក្នុងសាឡាងស្ងាត់មែនតើអត់មានមនុស្សទេព្រោះវាច្រើនគេនៅខាងក្រៅហើយខាងក្នុងនេះអត់មាននេះគឺស្ងាត់ស្ងុំតែម្ដងមើលទៅខាងនោះគឺស្ងាត់ហើយយើងអាចមើលទៅទេសភាពខាងក្នុងខាងក្រៅនៅតាមសំគួរក្នុងឱកាសដើរចេញឆ្នាំថ្មីអត់មានដែរឆ្នាំនេះគឺបានដើរចេញច្រើនកន្លែងនៅថ្ងៃចាំរោងចាំទស្សនានៅខ្សែវីដេអូជាបន្តបន្តទៀតអញ្ចឹងក៏ជម្រាបលាបាយបាយ Stay tuned for the next video episode.Bye-bye, thank you for your watching. Sơn được chia. Phía rất đa. Đa đó. Hẹn cái gì?
ណាសិនជួយអីវ៉ាន់ជុំនឹងដូចដូចគ្នានៅនោះដែរតែឯងឆាយឆាយផាត់ restaurant តោះតោះមកថតទៀតញ៉ាំនេះមកអង្គុយលូហត់ក៏ហត់មានទេខ្ញុំសាកមើលអាណាឆាញ់ឆ្ងាញ់អត់ទៅមកនេះអូខេយើងមកបាហ្វីននេះរួចហើយទៅដល់ទៅទៅវិញហើយWhat is that?
ឡើយយឹមទៅកណាហើយវត្តI have to do what? I will go.
ឡានដល់ពុកបងដល់ចាំទៅប្រាប់1 2 3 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 1